ស្តីអ្នកទាំងអស់គ្នាខ្ញុំគឺជាវរៈនារីកាឈូមនារីដែលជួយការពារសុខភាពមាត់ធ្មេញរបស់លោកអ្នកឲ្យមានសុខភាពល្អថ្ងៃនេះខ្ញុំនឹងមកប្រាប់អ្នកទាំងអស់គ្នាអំពីអត្ថប្រយោជន៍របស់កាល់ស្យូមអ្នកដឹងទេគ្រាន់តែទទួលទានកាល់ស្យូមឲ្យបានគ្រប់គ្រាន់ក៏ធ្វើឲ្យសុខភាពរបស់អ្នកពេញបរិបូរណ៍ផងដែរវ៉ាវ៉ាវ៉ាវពិតជាអស្ចារ្យមែនមានខ្ញុំនៅក្នុងផ្ទះខ្ញុំអាចការពារអ្នកនិងគ្រួសាររបស់លោកអ្នកឲ្យសុខភាពឆ្អឹងកាន់តែរឹងមាំមិនតែប៉ុណ្ណោះកាល់ស្យូមពិតជាមានសារៈសំខាន់ខ្លាំងណាស់ចំពោះកូនរបស់អ្នកព្រោះធ្វើឲ្យសុខភាពធ្មេញនិងការលូតលាស់របស់ពួកគេកាន់តែល្អប្រសើរកន្លងមកអ្នកបានដឹងហើយថាមនុស្សចាស់និងស្ត្រីមានផ្ទៃពោះសារពាង្គកាយមិនសូវរឹងមាំទេងាយនឹងមានបញ្ហាឈឺខ្នងជំងឺពុកឆ្អឹងជាពិសេសបញ្ហាមាត់ធ្មេញតែម្ដងអស់ក្តីបារម្ភពីបញ្ហាទាំងនេះប្រសិនបើលោកអ្នកទទួលទានកាល់ស្យូមឲ្យបានគ្រប់គ្រាន់និងធ្វើលំហាត់ប្រាណឲ្យបានទៀងទាត់ដូចនេះតើអ្នកដឹងទេថាអាហារអ្វីខ្លះដែលសម្បូរទៅដោយកាល់ស្យូមនៅក្នុងទឹកដោះគោមែនទេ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 ក្រៅពីក្នុងទឹកដោះគោកាល់ស្យូមក៏មាននៅក្នុងត្រីកំពឹសនិងបន្លែចម្រុះមុខផងដែរអូចង់សួរថាតើអ្នកបានទទួលទានអាហារដែលមានជាតិកាល់ស្យូមរាល់ថ្ងៃដែរឬទេអត់មែនទេជប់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 អូអូអូយឈឺណាស់ឃើញទេឃើញទេនៅពេលដែលអ្នកទទួលទានកាល់ស្យូមមិនបានគ្រប់គ្រាន់នោះសារពាង្គកាយរបស់លោកអ្នកងាយនឹងជោគសោយខ្លាំងណាស់តោះតោះតោះចង់ដឹងមែនទេថាអាហារណាខ្លះដែលសម្បូរទៅដោយជាតិកាល់ស្យូមខ្ពស់ថ្ងៃនេះខ្ញុំនឹងមកបង្ហើបប្រាប់បងប្អូនតែនតែនតែននេះគឺជាម្សៅត្រី Furikake ដែលផ្សំឡើងពីត្រីឆ្អើរកំពឹសបន្លែបៃតងជាច្រើនមុខដែលមានជាតិកាល់ស្យូមខ្ពស់ជួយឲ្យសុខភាពឆ្អឹងនិងគ្រួសាររបស់លោកអ្នកមានសុខភាពល្អម្សៅត្រី Furikake កាន់តែញ៉ាំកាន់តែលូតលាស់កាន់តែមានសុខភាពល្អចុះពីទុកដចតាមផ្លូវលំផ្លូវខ្វែងពាត់ភ្នំជំរុំកងរីស្រុកកំពុងលែងឆ្លងទន្លេបីយល់ភ័ងចំបៃដីកំពុងឆ្នាំងវត្តសំរោងសែនដែនដាច់ស្រយាលរនាមដុះក្រាលសំយាយមាត់ច្រាំងដែន ធ្វើអីហ្នឹង មែនណាកំប៉ុងខ្មៅទៀត ទៀតញ៉ៃដីណាឆ្ងាញ់ទេអើឲ្យវាដៃមួយហ៎អត់អ្នកបុកបាយហ៎ បាយ បណ្ដែតក្លិនសាយចិត្តអងខ្វល់ខ្វាយបើអូន អូឆ្ងាញ់ទេឆ្ងាញ់ទេកូនឆ្ងាញ់ផ្ទះដៃមួយឆ្ងាញ់កូនផ្ទះដៃមួយអូ រត់ដើនសំណប់សំភ្ជាប់ស្នេហ៍ស្នងសំរោងសែនបងក្រងស្នេហ៍រជាតិ សាំត្រី Furikake មានរសជាតិឆ្ងាញ់អាចជំនួយដល់សុខភាពមានជាតិកាល់ស្យូមជួយឲ្យឆ្អឹងរឹងមាំនិងជំនួយខួរក្បាលជំនួយធ្មេញជំនួយឆ្អឹង